ប្តីអ្នកនរអស់គ្នានេះគឺយើងមើលថាតើគេអម្នាក់ហ្នឹងគេមានអារម្មណ៍មិនមួយអ្នកអស់គ្នាក្នុងពេលឥឡូវហ្នឹងអអ្នកនរអស់គ្នាខ្ញុំចង់ប្រាប់ថារឿងអារម្មណ៍ហ្នឹងខ្ញុំធ្វើហើយប៉ុន្តែបើអ្នកនរអស់គ្នាមើលញឹកញាប់ពេកក៏វាមិនល្អសម្រាប់អ្នកនរអស់គ្នាហើយក៏សម្រាប់ម្នាក់ហ្នឹងដែរវាដូចរបៀបថាបើអ្នកនរអស់គ្នាមើលពេកគិតពីគេពេកដល់ពេលចឹងទៅអ្នកនរអស់គ្នាអត់បានដាក់កំលៀតឲ្យគេគិតអ្នកនរអស់គ្នាវិញឬក៏អត់ដាក់កំលៀតឲ្យគេរស់ជីវិតរបស់គេដោយស្រួលឲ្យគេធ្វើរឿងរបស់គេអញ្ចឹងណាវាដូចរបៀបថាចេះពេលអ្នកនរគ្នាពេលខ្លះពេលអ្នកនរគ្នាគិតទៅដល់គេគេក៏គិតទៅដល់មកដល់អ្នកនរគ្នាហើយអញ្ចឹងទៅវាពេលខ្លះគឺបើអ្នកនរគ្នាគិតមិនសូវល្អឯងអញ្ចឹងណាវានឹងអាចមានអត្ថប្រយោជន៍ទៅលើគេខ្លាំងដូចគ្នាដែរហ្នឹងហើយនិយាយរួមទៅខ្ញុំនេះគឺថាចង់ឲ្យថាឲ្យអ្នកបើសិនជាអ្នកនរគ្នាគិតពេកងប់ពេកសូមឲ្យអ្នកនរគ្នាបន្ថយហ្នឹងដើម្បីខ្លួនឯងហើយនឹងម្នាក់ហ្នឹងអូមានក្រែមហើយមានអីទៀតអូអូណូអូ my god so sad អ្នកទាំងអស់គ្នាសត្វកងានសត្វមឹកកងានមកគូអ្នកអស់គ្នាប៉ុន្តែនេះបាក់ក្បាលអើយអត់សូវល្អទេយ៉ាគឺអត់សូវល្អទេអ្នកទាំងអស់គ្នាហើយលេខ4លេខ1លេខ7ម្នាក់ហ្នឹងយ៉ាគឺអត់សូវល្អទេអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអាក្តីស្រឡាញ់អាស្នេហាដូចនៅក្នុងរឿងនិទានហ្នឹងគឺវាបានចប់យ៉ាដោយរបៀបចឹងនេះខ្ញុំនិយាយតាមត្រង់ចឹងតែម្ដងវាដោយរបៀបបានចប់គឺវាបានចប់នឹងឯងខ្ញុំរកដោយរបៀបរកពាក្យអីចឹងគឺវាលាយវារសាយទៅវាដោយរបៀបចឹងក្រែមហើយសັດកងានមកគូហ្នឹងប៉ុន្តែនេះមួយបាក់កហើយនេះសັດសេះហ្នឹងដោយរបៀបយ៉ាដូចកាលពីក្មេងណាអញ្ចឹងវាដោយរបៀបថាអារម្មណ៍ល្អល្អក្តីស្រឡាញ់ល្អល្អដោយកាលពីក្មេងដូចនៅក្នុងរឿងនិទានតែបរិសុទ្ធដែលស្រស់ស្អាតហ្នឹងគឺបានចប់ហើយអូខេគឺឈឺចាប់ដូចគ្នាមែនតែនគេក៏ឈឺចាប់អ្នកទាំងអស់គ្នាក៏ឈឺចាប់ប៉ុន្តែវាដូចរបៀបបែបហ្នឹងណាអ្នកគ្នាគេមានអារម្មណ៍ថាគឺវាចប់ស្រេចបាច់អស់ហើយគឺទៅមុខលេងរួចប៉ុន្តែគឺថាយ៉ាងហោចណាស់គឺបានបង្រៀនឲ្យគេយល់ពីនេះយល់ពីនោះអូខេចេះគិតពីនេះគិតពីនោះហើយគេក៏ដូចរបៀបចាប់ដើមដើរចាប់ដើមកាត់ចិត្តចាប់ដើមមើលទៅរឿងថ្មីទឹករបៀបចឹងអ្នកអស់គ្នាគឺបានន័យថាដូចគ្នាដែរកាត់ចិត្តដកចិត្តពីអ្នកទាំងអស់គ្នាអូចឹងបានខ្ញុំនិយាយនេះដើមក្បាលថាបើអ្នកអស់គ្នាមើលហើយល្អហើយគុំទៅមើលរឿងអស់ហ្នឹងពេកហ្នឹងអារឿងមើលអារម្មណ៍គេគេគិតមិនអីចឹងណាដាក់កំលៀតខ្លះគឺអ្នកអស់គ្នាមើលរាល់ថ្ងៃពេកមើលច្រើនគ្រប់វីដេអូពេកគឺវានិយាយខ្ញុំនិយាយតាមត្រង់វាអត់សូវល្អទេសម្រាប់ផ្លូវចិត្តសម្រាប់សុខភាពអ្នកទាំងអស់គ្នាតើម្នាក់ហ្នឹងគេមានអារម្មណ៍មិនចំពោះអ្នកកំពុងមើលផ្ទះហើយផ្កាហើយទន្សាយខ្ញុំមើលទៅឃើញថាយ៉ាគេមានអារម្មណ៍និយាយតាមត្រង់ខ្ញុំនិយាយត្រង់អ្នកទាំងអស់គ្នាអូលេង7មកហើយពណ៌ដូចគ្នាទៀតពណ៌ទឹកក្រូចអូខេពណ៌ទឹកក្រូចចូលផ្ទះនេះយ៉ាគេមានអារម្មណ៍ថាមួយអ្នកនរគ្នាគឺកក់ក្ដៅគឺស្រស់ស្អាតមែនតើហ្នឹងហើយអ្នកនរគ្នាគឺដូចលៀបថាក្តីស្រឡាញ់កាវិក្មេងគឺបរិសុទ្ធស្រស់ស្អាតល្អមែនតើប៉ុន្តែមើលទៅឥឡូវគេដូចធំហើយដូចលៀបចឹងណាគេធំហើយគេចេះគិតអីចឹងទៅគេមើលរឿងអីផ្សេងគេរៀនយល់មេរៀនគេខ្ញុំមើលឧទាហរណ៍អ្នកនរគ្នាដូចលៀបថាអាស្នេហ៍លើកដំបូងឬក៏អាស្នេហ៍វ័យក្មេងដែលយើងមាននៅក្នុងនៅវិទ្យាល័យនឹងដូចរបៀបចឹងដល់ពេលយើងធំទៅយើងចាប់ផ្ដើមមានការងារយើងចាប់ផ្ដើមមានទំនួលខុសត្រូវយើងក៏ចាប់ផ្ដើមឃើញថាអូខេស្នេហាហ្នឹងគឺវាល្អមែនស្នេហាលោកដំបូងគឺបរិសុទ្ធគឺស្អាតមែនប៉ុន្តែ
ជាមួយនឹងជីវិតពិតគឺវាអត់អាចវាអត់អាចទ្រាំទ្របានណាវាដូចរបៀបចឹងហ្នឹងហើយប៉ុន្តែនេះគឺមានអារម្មណ៍ល្អអ្នកនរគ្នាដូចរបៀបថាដូចនៅផ្ទះអញ្ចឹងដូចមនុស្សដូចរបៀបថានៅមួយអ្នកនរគ្នាដូចរបៀបគេបានត្រឡប់មកផ្ទះវិញឬក៏គេរកឃើញផ្ទះវិញហើយការនោះការស្រឡាញ់អ្នកនរគ្នាហ្នឹងគេសួរថាបើសិនជាគេសួរម្នាក់ហ្នឹងថាតើផ្ទះអ្នកនៅណាផ្ទះរបស់គេហ្នឹងគេនឹងឆ្លើយថានៅមួយអ្នកទាំងអស់គ្នាអូខេគឺស្អាតស្អាតដូចរបៀបថាអ្នកនរគ្នាផ្ដល់នៅភាពស្អាតស្អាតស្អាតនៅស្រស់បំប្រងផ្ដល់នៅភាពស្ងប់ស្ងាត់ផ្ដល់នៅកក់ក្ដៅផ្ដល់នៅក្ដីស្រឡាញ់ហើយធ្វើឲ្យគេនឹងយល់ឆ្លាតប៉ាកែមែនតែនប៉ុន្តែឥឡូវគឺដឹករបៀបថារឿងនឹងវាដឹករបៀបបានចប់វាដូចនេះមានពណ៌ស្វាយហើយនឹងពណ៌ពណ៌តក្រូចពណ៌ស្វាយគឺល្អអ្នកអរគ្នាគឺតំណាងឲ្យការរីកចម្រើនតំណាងឲ្យ spirituality ខាងញាណអូខេខាងការយល់ដឹងភាពចាស់ទុំអីអស់ហ្នឹងគឺខ្ពស់ពណ៌ស្វាយភាពច្រើនតំណាងឲ្យអញ្ចឹងអ្នកនរគ្នាអូខេហើយតំណាងឲ្យផ្នែកទី3និយាយអញ្ចឹង crown chakra នៅលើផុតហ្នឹងហើយអញ្ចឹងគឺញៀនដឹករិចដោះធំដោយព្រះសង្ឃហើយពណ៌តក្រូចគឺតំណាងឲ្យក្អឹកក្អមតំណាងឲ្យភាពវ័យក្មេងតំណាងឲ្យសប្បាយតំណាងឲ្យថាពុលហ្នឹងណាប៉ុន្តែគឺវាអត់យូរយ៉ែហ្នឹងហើយលេខ7អញ្ចឹងគឺម្ដងទៀតតំណាងឲ្យញៀនទៀតអញ្ចឹងគឺថាយ៉ែគឺប្រៀបដូចជាគូល្អអ្នកនរគ្នានេះគឺជាគូល្អមែនតើគូម្នាក់ហ្នឹងគឺមានអារម្មណ៍ថាអ្នកនរគ្នាគឺជាគូប្រេងរបស់គេប៉ុន្តែដូចរបៀបមានវាវាស្នាមាននិស័យមួយគ្នាប៉ុន្តែវាស្នាមិនបានចាឲ្យថានឹងនៅក្នុងជីវិតគ្នាយូរដូចរបៀបបែបហ្នឹងអញ្ចឹងណាហ្នឹងហើយគឺអត់មានឆ្លោះអត់មានបកាយអីស្អប់អីនោះទេគឺម្នាក់ហ្នឹងគឺមានអារម្មណ៍ល្អហើយគឺបែកទៅដោយល្អអញ្ចឹងគ្រាន់តែថាអារម្មណ៍ល្អហ្នឹងវានៅយូរហើយវាចេញទៅអញ្ចឹងគឺគេស្ដាយអូខេតើមានម្នាក់ហ្នឹងគេមានអារម្មណ៍ម៉េចមួយអ្នកទាំងអស់គ្នាយ៉ាមើលទៅគេដូចរបៀបអូលេខ8លេខ0យ៉ាគឺការស្លាប់គឺបានបញ្ចប់ហើយហើយតំណាក់តំណងហ្នឹងគឺគេនឹងចាំរហូតអ្នកអស់គ្នាគឺគេនឹងចាំអស់មួយមានជីវិតគេនឹងតែម្ដងដូចនិយាយអញ្ចឹងវាប្រៀបដូចជាស្នេហាលើកដំបូងអញ្ចឹងតែដូចរបៀបមិនចាំបាច់ជាស្នេហាលើកដំបូងឯងគឺវាមានន័យក្តីស្រឡាញ់ហ្នឹងអារម្មណ៍ហ្នឹងដែលគេមានចំពោះធ្លាប់មានចំពោះអ្នកទាំងអស់គ្នាគឺថានឹងដកជាប់នៅក្នុងចិត្តរបស់គេរហូតដូចរបៀបអញ្ចឹងគឺជានិរន្តរ៍ទៅហ្នឹងគេនឹងចងចាំគេអត់ភ្លេចនោះទេក៏ព្រោះអីអ្នកអស់គ្នាបានធ្វើឲ្យគេឃើញរឿងល្អល្អគិតល្អល្អមិនថាមកខ្លួនគេមកលើតំណែងតំណងស្នេហាមកលើជីវិតគេឬក៏ការងារឬអីមួយឯងវាដូចរបៀបថាទឹករបៀបអ្នកអស់គ្នាជាអ្នកនាំសំណាងឲ្យគេមាន Ladybug Ladybug នេះណាខ្មែរហៅអីអ្នកអស់គ្នាអាសត្វក៏ហោមទូចហើយមានអុយអុយពោះខ្មៅនៅលើខ្លួនវាហ្នឹងគឺសត្វហ្នឹងនាំសំណាងហ្នឹងឯងពេលមកទុំនៅលើដៃគឺនាំសំណាងឲ្យចេញចេះមកគឺគេដូចរបៀបថាគេសំណាងមែនតែនព្រៀបដូចជាពោជ័យដែលព្រះបានផ្ដល់ឲ្យគេដែលមានអ្នកនរគ្នាដែលធ្លាប់មានអ្នកនរគ្នានៅក្នុងជីវិតរបស់គេហ្នឹងណាហើយឥឡូវគេដូចរបៀបថាគេក៏ចង់ចាប់ដើមសាជាថ្មីមួយអ្នកនរគ្នាដែរនិយាយតាមត្រង់ប៉ុន្តែមើលទៅវាដូចរបៀបថាគ្រប់យ៉ាងវាបានបាក់ទៅពិបាកនឹងចាប់ដើមបើមិនចឹងទេគេព្យាយាមនិយាយរួមទៅមិនហានចាប់ដើមជាមួយអ្នកនរគ្នាសាថ្មីម្ដងទៀតឬក៏នៅក្នុងជីវិតរបស់គេទេគេនឹងព្យាយាមចាប់ដើមសាថ្មីអូខេដូចរបៀបបែបហ្នឹងមនុស្សម្នាក់ហ្នឹងគេចេះស្រឡាញ់ខ្លួនឯងដែរមិនថាអ្នកនរគ្នាមើលម្នាក់ហ្នឹងបែបណានោះទេមើលទៅឃើញថាគេជាដូចជាមនុស្សល្អដូចគ្នាដែរហើយនិយាយរួមទៅការដែលគេ
កាលគេធ្លាប់យ៉ាងចេះថាមានតំណែងតំណងជាមួយអ្នកនរគ្នាហ្នឹងណាអញ្ចឹងភាគច្រើនអ្នកអមើហ្នឹងគឺអ្នកនរគ្នាហើយនៅម្នាក់ហ្នឹងគឺបែកគ្នាហើយឬក៏មានបញ្ហាលេងនិយាយអីមួយគ្នាតែម្ដងហ្នឹងកានុងគឺគេពិតជាកលអស្មោះមែនចង់និយាយថាមានអារម្មណ៍ទាំងអស់ហ្នឹងមួយអ្នកនរគ្នាមែនអូខេតែឥឡូវហ្នឹងគឺដូចរបៀបថាគឺចប់ហើយហ្នឹងចឹងតែខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាខ្ញុំអរសង្ឃឹមថាធ្វើឲ្យអ្នកគ្នាអួរដើមកខ្លាំងនោះទេហើយបើអ្នកគ្នាចូលចិត្តពេញចិត្តហើយវាប្រយោជន៍មើលទៅល្អសម្រាប់អ្នកគ្នាកុំភ្លេច like subscribe follow comment ឲ្យខ្ញុំមួយផងខ្ញុំអរគុណខ្លាំងមែនតើហើយចឹងទេជួបអ្នកគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ